បន្ទាប់ពីសង្គ្រាមសម្លាប់ពូជសាសន៍ខ្មែរក្រហមក្នុងឆ្នាំ1979ប្រទេសកម្ពុជាភ្លើងសង្គ្រាមឆាបឆេរប្រជាជនរាប់សែននាក់រត់គេចពីមរណភាពឆ្លងកាត់ព្រំដែនចូលទៅប្រទេសថៃបានផ្ដល់ដៃជួយរួមជាមួយអង្គការសហប្រជាជាតិបង្កើតជំរកអ្នកភៀសខ្លួននៅតាមបរិវេណព្រំដែននៅភូមិនងច័ន្ទទីហ៊ានថៃបានការពារសុវត្ថិភាពនងច័ន្ទមិនត្រឹមតែទទួលស្វាគមន៍មនុស្សចម្លែកទេប៉ុន្តែផ្ដល់ឱកាសឲ្យពួកគេដាំស្រូវធ្វើកសិកម្មរស់នៅដោយខ្លួនឯងនិងត្រឡប់ទៅមានជីវិតថ្មីម្ដងទៀតប៉ុន្តែនៅពេលសង្គ្រាមបញ្ចប់មានមនុស្សជាច្រើនមិនចង់ត្រឡប់វិញតំបន់បណ្ដោះអាសន្នคล้ายទៅជាអចិន្ត្រៃយ៍បង្កើតជាប្រទេសកំណើតថ្មីនៅលើដីប្រទេសថៃសប្តាហ៍ថ្ងៃពួកគេអះអាងថាជាដីរបស់ខ្លួនព្យាយាមរំលោភព្រំដែនបំផ្លាញទីហ៊ានថៃនេះជាការ